សូមជម្រាបសួរបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះខ្ញុំបង្ហាញទាក់ទងជាមួយនឹងការជីក class តាមរយៈ model ដែលយើងអាច export ទៅជាប្រភេទជា file IFC ឧទាហរណ៍នៅក្នុង model នេះមួយដែលយើងអាច export វាមិនថាជាកម្មវិធី Revit ឬក៏បងប្អូនអាចប្រើប្រាស់ជាកម្មវិធីអីផ្សេងក្រៅពី Revit ជាទូទៅកម្មវិធីហ្នឹងវា support ជាមួយនឹង IFC file ដែលខ្ញុំថាជា test ចាស់ខ្ញុំនឹងបញ្ចេញវាទៅជា IFC file ហើយ IFC file ហ្នឹងអាចធ្វើការបញ្ចូលទៅក្នុងកម្មវិធី Fuzor ដើម្បីធ្វើការជីក class បាន export វាសិនបើលើនេះហើយខ្ញុំបើកកម្មវិធីសិនមកកម្មវិធីហ្នឹងវា support ជាមួយ IFC file ខ្ញុំធ្វើការ load វាចូលដាក់អត្តេសរបស់ខ្ញុំមិញវាចូលខ្ញុំសូម zoom វាបន្តិចsolution កម្មវិធីចូលនៅក្នុងនេះហើយអូខេជា model ដែល model ហ្នឹងយើងធ្វើការជីក class វាមួយចំនួនមើលតែវាមានបញ្ហាអត់ក្នុងនេះខ្ញុំគិតថាកន្លែងខ្លះវាអាចនឹងមានជាន់ហើយយើងអាចធ្វើ report សម្រាប់ការងាររបស់យើងបានចឹងកុំឲ្យខាតពេលយូរខ្ញុំឲ្យអ្នកគ្នាចូលទៅកាន់ទីតាំងនេះហើយយើងញូនៅងារ report មួយមកនៅក្នុង IFC file នេះវាអត់ដល់បែកជា category តិចតួចទេវាដាក់មកចូលគ្នាប៉ុន្តែយើងអាចฉีกវាបានតើមកខ្ញុំរើសជា category គ្រីស all ហើយគ្រីសមកនេះម្នាក់អាហ្នឹងក៏អាច compare រវាងត្រពីរចូលគ្នាបានដែរហើយបន្ទាប់មកខ្ញុំ run test ដើម្បីទៅฉีกមើលហើយមិនដឹងថាវា error អីណាខ្លះហើយកម្មវិធីនេះខ្លះហើយយើងអាច scroll វាមានទីតាំងមួយចំនួនច្រើនអញ្ចឹងដូចជាចតានេះឃើញចតាជាមួយនឹងប្រកាន់ដៃនេះអញ្ចឹងអានេះវាដូចជាចតាដៃទេតែវាជាន់គ្នាអូខេមើលទីតាំងណាមួយទៀតអញ្ចឹងចតាហ្នឹងយើងដូចជាមិនអីទេនៅណាខ្លះមានបញ្ហាយើងអាចฉีกបានជួនកាលការងារខ្លះវាជាន់ connection គ្នាអូខេតែនេះជាមិនបញ្ហាទេច្រើននៅក្នុងហ្នឹង class យើងវាច្រើនមែនតើវារហូតដល់ 4000 ជាងវាฉีกលឿននៅក្នុងកម្មវិធីហ្នឹងហើយជា IFC file ក៏ស្គាល់ដល់យើង review ទៅលើការងារណាតែយើងគិតថាវាអាចនឹងមានបញ្ហានេះឃើញទេមានបញ្ហាទៅលើការសាងសង់អានេះបើសិនជាប្រភេទជាអញ្ចឹងអត់ដែលយើងអាចចាស់បានចាំវាតង់អានេះយើងត្រូវឈិកមើលការងារនឹងត្រូវលើមានបញ្ហាអត់អញ្ចឹងខ្ញុំ scroll មួយពីរយល់អ្នកនរគ្នាអូខេនៅក្នុងនេះយើងអាចពេញព័ត៌មានបានច្រើនជាមួយកម្មវិធីហ្នឹងហើយគេថាតេតើនឹង management នៅលើវាអត់មែនតើអូខេហើយខ្លះវាដូចជានេះcònបញ្យល់នេះអាចឈិកបានណាអានេះមិននឹងជាស្អីគេកាត់គ្នាខ្សែពីរនេះចឹងនឹងឈិកបានស្អីគេហើយវាកាត់គ្នាចឹងនៅក្នុងហ្នឹងយើងអាចញូវាជាគ្រប់ក៏បានដែរបង្កើតវាជាគ្រប់ញូវាជាគ្រប់សម្រាប់ control ក៏បានដែរបាទនេះខ្ញុំcòn review ខ្លះសញ្ញាឲ្យមានតម្រូវការទៅលើការប្រើប្រាស់ខ្ញុំ recommend ឲ្យថាវាល្អមុខនេះខ្ញុំប្រើមិនដល់ខ្ញុំប្រើមួយផ្នែកមួយចំនួនសម្រាប់ការងារចំនួនតែប៉ុណ្ណឹងអញ្ចឹងវាច្រើនពេកខ្ញុំគាត់ review ឲ្យមើលខ្លះអូខេកន្លែងខ្លះវាអត់ជាបញ្ហាទេតែកន្លែងខ្លះយើងវាអាចជាបញ្ហាបាទគុណអ្នកនរគ្នានៅក្នុងវីដេអូខ្ញុំមានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ